អាមេរិកផ្តល់ប្រាក់រង្វាន់5លានដុល្លារដើម្បីបដិទូវបដិមាននៃការសម្ឡ ඹ ប្រជាជនប្រធានាធិបតីប្រទេសអេក្វាឌ័រ សហរដ្ឋអាមេរិកបានប្រកាសពីការផ្តល់ប្រាក់រង្វាន់ចំនួន5លានដុល្លារសម្រាប់បដូរយកព័ត៌មាននៅពីក្រោយការសម្ឡេងឯកជនប្រធានាធិបតីប្រទេសអេក្វាឌ័រគឺលោក Fernando Villa Vicencio នេះបតាមការបញ្ជារបស់រដ្ឋលេខាធិការក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Anthony Blinken <imitation> លោក Villa Vicencio ដែលជាអតីតសមាជិកសភានឹងជាអ្នកប្រឆាំងអភិពុករលួយដល់សកម្មនោះត្រូវបានគ្មានកំព្លើងបាញ់សម្ឡេងនៅទីក្រុង Quito កាលពីថ្ងៃទី9ខែសីហាកន្លងទៅគឺពីសប្តាហ៍មុនការបោះឆ្នោតជ្រើសរើសប្រធានាធិបតីប្រទេសអេក បដិក្រោយហេតុការណ៍នេះប៉ូលីអេក្វាដ័របានចាប់ខ្លួនជនសង្ស័យចំនួន6នាក់ដែលជាជនជាតិកូឡុំប៊ីនិងដែលជាសមាជិកក្រុមអុក្រិតជនដោយឡែកបន្ថែមពីលើរង្វាន់5លានដុល្លារលោក Clinquen ក៏បានប្រកាសផ្តល់រង្វាន់1លានដុល្លារបន្ថែមទៀតសម្រាប់ព odies មាននេនីដែលអាចទាញទៅដល់ការកំណត់អត្តសញ្ញាណឬទីតាំងរបស់បុគ្គលណាមួយដែលទទួលខុសត្រូវចំពោះការស្លាប់របស់លោក Villa Vicenteo គូបញ្ជាក់ផងដែរថាអេ콰ដ័រនឹងសហរដ្ឋអាមេរិកបានរសារទំនាក់ទំនងយ៉ាងជិតស្និទ្ធដោយផ្អែកលើផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកក្នុងការថែរក្សារបបលទ្ធិប្រជាធិបតេយ្យកន្លងមកប្រទេសទាំងពីរសហការគ្នាក្នុងការធ្វើសកម្មភាពប្រយុទ្ធប្រឆាំងសារធាតុញៀនដូចជាកញ្ឆានិងកូកាអ៊ីនការកសាងទំនាក់ទំនងពាណិជ្ជកម្មការវិនិយោគនិងហិរញ្ញវត្ថុកិច្ចសហប្រតិបត្តិការក្នុងការជំរុញអភិវឌ្ឍសេដ្ឋកិច្ចរបស់អេ콰ដ័រនិងចូលរួមក្នុងអង្គការអន្តរអាមេរិកជាដើម គូរំលឹកផងដែរថាបៃកភិបប្រទេសឥណ្ឌិករអេក្វាដ័រដែលមានប្រជាប្រិយភាពគឺលោក Villa Vicenteo ត្រូវបានគេបាញ់សំលាប់នៅពេលដែលលោកជាចាញ់ពីការប្រជុំមួយក្នុងរដ្ឋធានី Quito លោក Fernando Villa Vicenteo អាយុ59ឆ្នាំជាអ្នកប្រឆាំងអំពើពុករលួយយ៉ាងសកម្មយ៉ាងណាមិញលោកក៏ធ្លាប់បានលើកឡើងផងដែរពីការទទួលបានការគម្រាមកំហែងដល់អាយុជីវិតក្នុងកំឡុងពេលដែលលោកកំពុងរៀបចំធ្វើយុទ្ធនាការបោះឆ្នោតក្នុងទីក្រុង Quito កាលពីពេលកន្លងទៅ